ឯកឧត្តមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មកាលពីថ្ងៃទី22ខែតុលាឆ្នាំ2020បានអញ្ជើញចុះពិនិត្យមើលស្ថានភាពទឹកជំនន់នៅវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជាយោងតាមរបាយការណ៍របស់វិទ្យាស្ថានបានដឹងថាឥទ្ធិពលនៃទឹកជំនន់ទឹកភ្លៀងមកពីផ្នែកខាងលើជាពិសេសមកពីផ្លូវជាតិលេខ4និងហូរពីទំនប់ប្រេងត្នោតបានធ្វើឲ្យវាស្រែពិសោធន៍របស់វិទ្យាស្ថានទាំង ស្រូវស្រាល　និង　ស្រូវកណ្ដាល　ទទួលរងនៅការជន់លិច　បណ្ដាល　ឲ្យស្រូវស្រាល　ខូចខាត　ស្ទើរតែ　ទាំង　ស្រុង　និង　ស្រូវកណ្ដាល　មានការប៉ះពាល់និង　ខូចខាត​មួយចំនួន　តាម　ការ　អះអាង　របស់បណ្ឌិត​អុក　មករា　នាយក　វិទ្យាស្ថាន　បាន​បញ្ជាក់ថា　ប្រសិន　បើ　ស្ថានភាព​ទឹក​ចាប់ផ្ដើម​ស្រក　ចាប់ពី​ថ្ងៃនេះ　នោះ​នៅ សប្ដាហ៍ក្រោយ　ស្រូវកណ្ដាល　អាច​ធ្វើការ​ប្រមូល​ផល​បាន​ខ្លះ ដោយឡែកចំពោះអគាររដ្ឋបាលនិងមន្ត្រីពិសោធន៍ថ្នាក់ដឹកនាំនិងមន្ត្រីជំនាញគ្រប់ជាន់ថ្នាក់បានរួមសាមគ្គីគ្នាទាំងកាយនិងចិត្តដើម្បីយកបើកខ្សាច់មកទប់ទឹកមិនឲ្យហូរចូលក្នុងអគារហើយកន្លែងខ្លះប្រើម៉ាស៊ីនបូមរំដោះទឹកជួយសង្គ្រោះទ្រព្យសម្បត្តិរដ្ឋពីការលិចលង់ទោះជាយ៉ាងនេះក្តីជាអកុសលនៅយប់ថ្ងៃទី1ឥទ្ធិពលនៃទឹកជំនន់បានចូលទៅបំផ្លាញស្រូវពូជចំនួន3តោនដល់ក្នុងឃ្លាំងតែម្
ើកព័ទ្ធជុំវិញឃ្លាំងស្តុកស្រូវពូជអគារសំខាន់សំខាន់និងបូមទឹកចេញពីនិតឃើញស្ថានភាពនៃក្រមហ៊ុនត្រៃនេះឯកឧត្តមរដ្ឋមន្ត្រីវិញសខុនបានវាយតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំមន្ត្រីនិងបុគ្គលិកកម្មករទាំងអស់ដែលបានយកអស់កម្លាំងកាយចិត្តនិងស្មារតីទទួលខុសត្រូវចាត់វិធានការការពារឲ្យបានទាន់ពេលវេលាបើទោះជាមានការប៉ះពាល់និងខូចខាតស្រូវពូជនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនក្តីបន្ទាប់ពីទឹកស្រកឯកឧត្តមរដ្ឋមន្ត្រីបានណែនាំឲ្យវិទ្យាស្ថានរៀបចំជួសជុលហេដ្ឋារចនាសម្ព័ន្ធវិទ្យាស្ថានឲ្យបានល្អប្រសើរនិងត្រូវស្ដារស្ថានភាពដំណាំស្រូវឡើងវិញតាមលទ្ធភាពដែលអាចធ្វើទៅបានឯកឧត្តមបន្តថានេះជាបទពិសោធន៍ដែលគួរចងចាំទុកជាមេរៀនសម្រាប់បន្តបន្ទាប់មួយវិញទៀតត្រូវបង្កើនការយកចិត្តទុកដាក់មើលថែរក្សាទ្រព្យសម្បត្តិឲ្យបានគង់វង្សល្អពិសេសពូជស្រូវគ្រឹះក្នុងឃ្លាំងធនធានពន្ធុនិងមន្ទីរពិសោធន៍ដើម្បីជួយសម្រាលបញ្ហាប្រឈមនៃឱកាសនេះឯកឧត្តមរដ្ឋមន្ត្រីបានជួយឧបត្ថម្ភវិទ្យាស្ថានប្រេងចំនួន900លីត្រនិងថវិកាចំនួន500ដុល្លារទុកសម្រាប់ប្រើប្រាស់តាមការចាំបាច់ជាពិសេសបន្តបូមទឹកចេញពីតំបន់លិចលង់នៅក្នុងកាននោះលោកនាយកវិទ្យាស្ថានបានផ្ដល់ស្រូវពូជសែនក្រអូបចំនួន4តោននិងស្រូវពូជចម្រោះចំនួន20តោនទៀតជូនអាយដំរដ្ឋមន្ត្រីវិញសខុនទុកយកទៅចែកជូនប្រជាកសិករឬសហគមន៍កសិកម្មដែលកំពុងទទួលរងគ្រោះដោយសារទឹកជំនន់ដើម្បីចូលរួមស្ដារផលិតកម្មដំណាំស្រូវក្រោយពេលទឹកស្រកឡើងវិញ។